ត្រឹម24ម៉ោងអាមេរិកមានអ្នកស្លាប់ដោយសារវីរុស COVID-19 រហូតដល់ជាង1200អ្នកសរុបជិត10000អ្នកហើយក្រុមហ៊ុនសែងអាយដេកក៏ដេកស្មិនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកម្មសិទ្ធិគ្រប់បំផុតទូរស័ព្ទលេខ07 98 69 092 42 69 097 5 999 999ស្ថានភាពនៅពេលនេះកាន់តែធនធោះហើយដោយរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅអាមេរិកមានចំនួន1200នាក់ហើយចំនួនអ្នកស្លាប់មានចិត្ត10000នាក់និងឆ្លងជាង33000នាក់ សាកលវិទ្យាល័យ John Hopkins បានឲ្យដឹងនៅលើថ្ងៃអាទិត្យម្សិលមិញនេះថាចំនួនអ្នកស្លាប់ដោយសារគ្រោះមហន្តរាយ COVID-19 លើសពី1200អ្នកនៅសហរដ្ឋអាមេរិកក្នុងមួយថ្ងៃសាកលវិទ្យាល័យដែលមានមូលដ្ឋាននៅទីក្រុង Baltimore បានឲ្យដឹងថាមានមនុស្សជាង33,70072អ្នកដែលត្រូវបានបញ្ជាក់នៅក្នុងសហរដ្ឋអាមេរិកដែលមានអ្នកស្លាប់9,633អ្នកក្រុមហ៊ុន Seigneigh Dackdsmith ត្រូវកាយដៃគូសហការជាដំណើរសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកម្មសិទ្ធិគ្រប់បំផុតទូរស័ព្ទលេខ07 9869 092 4269 097 599999